ម៉ែមកគាត់និយាយក ចោប្តីពេលខ្លះយើងប្រើថតតិចអត់កើតទេតតថងក្តៅ ធ្វើម៉េចម៉ែ ហឹមល្ងងមែនចាប់ Oh no. កូនចាកូនចាកូនចាវ៉ៃមិនត្រីចា ចាម៉ែចាចាអូយម៉ែដូចខ្វះឈ្មោះដាក់ចឹងឈ្មោះព្រមមកកដោមិនព្រមដាក់ខ្ញុំទេ នេះឯងត្រូវឈ្មោះព្រោះស្អីបានឈ្មោះមិនត្រីកាន់ខាងម៉េច ម៉ែដាក់ឈ្មោះខ្ញុំដូចត្រីសាមុនត្រីធុណាអីមកណា អឺអានឹងពីលើណែឈ្មោះគេដាក់គេមើលដែរតើនេះត្រីកញ្ចក់នឹងវាសំនឹងរូបរាងឯងឯងមកបែបបន្លែស្លោ ចា នេះអូយកូនកូនឯងសំណាងហើយកើតមកចំភេទស្រីប៉ិតគុំអីនោះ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 ប្រុសពាក់កណ្ដាលស្រីពាក់កណ្ដាល គេហៅខ្ទើយនឹងមិនមែនម៉ែ ហ្នឹងហ្នឹងហ្នឹង អូយសម័យបុរាណមានខ្ទើយដែរណ ជំនាន់ណាក៏វាមានខ្ទើយដែរគ្រាន់តែខ្លះវាលាក់ខ្លះវាបញ្ចេញ អីតែអញវាមិនដែលឃើញណែនេះបើនិយាយពីសត្វវិញគេហៅសត្វកម្រយនេះ ខ្ញុំទៅតែឃើញតែនាកចម្លែកណាម៉ែណ មែនកូនមែនខ្លាចខ្លាចណាស់ អឺហឺពីអ្នកម៉ែកូនចង្រៃ អាយ៉ាមានបដ ாய் នេះពីរបានមកស្លោប៉ុណ្ណេះហ៎ ខ្ចាយ ណាចា មកសុំប្រាំងមកស្លោហ៎ អេសុំអីអ្នកនេះយើងមានតែពីរហ្នឹង អូយអញខ្ញុំមកអ្នកស្លោធ្វើស្អីនឹងកុំអាស័យស្រាប់អីអ្នកចង់ស្លថ្ងៃណាក៏បានហូបទៅប្រាំងរងថ្ងៃមិនទៅលាន់ទេ អូយនិយាយច្រើនណាស់ម៉ែកាច់ណា មែនអូកិច្ចណា មួយទៀតណាម៉ែ ពីរអ្នកម៉ៃកូននេះចង្រៃមែនណាហើយអែនបានអីឆៃហ្នឹងហ៎ រอដល់ហើយនេះឡើងក៏អូម ស្អី មានលំអងឈ្មោះលំអងក្តៅខាយហ្មងណាម៉ែទៅរឿងនេះ ហេធ្វើស្អីធ្វើស្អី មីងជម្រាបសួរអត់មានធ្វើអីផងមីង អាយយម៉ែអាយយម៉ែវាសភាពវាសភាពវាឌឺញ៉ាំវាឌឺញ៉ាំ ណែហើយមិនស្អីមកដឹកកូនឯងហ่ะ អូម៉ែខ្ញុំផ្លេច5ឯងហើយខ្ញុំឮថាវាមានត្រែកទំនុកអីអីជាមួយឆ្លាំងទៀតណា យើមីនេះប្រហើនណាស់ណែអាឆ្លាំងណាអញមើលហើយអញមើលតាំងពីក្មេងអញទៅកូនអញអាឆ្លាំងវាស៊ីជាមួយកញ្ចក់កូនអញនេះ អូយមីងខ្ញុំមិនដែលគិតអីផងយកគ្នាទៅមួយឆ្លាំងមួយកញ្ចោះត្រូវគ្នាហើយជម្រាបលាមីង អូយកូនណែវាឲ្យកូនឯងហើយ បងឆ្លាំង ណាលំអងតណាតណៃហ្នឹង នេះខ្ញុំទៅរកទិញលេលាប អូយចាំបាច់ទៅលាបលេធ្វើអីបើលំអងនេះស្អាតស្រាប់ហើយណា ម៉ែកុំមកផ្លែផ្កាមួយខ្ញុំប្រយ័ត្ននេះកញ្ចោះឃើញមកថើខ្ញុំទៀតណា អាហើយទៅពាក់ព័ន្ធអីជាមួយនេះកញ្ចោះវិញ គេថាបងឯងនឹងឈ្មោះបងឆ្លាំងគូជាមួយនឹងកញ្ចោះគេហ៎អូយបានហើយកុំផ្លែផ្កាខ្ញុំទៅទិញលេ អូយមិនតន់លាបលេផងស្អាតប៉ុណ្្នឹងអីចុះទ្រាំទៅលាបលេទៀតហឹមអេតែឆ្ងល់រឿងនេះកញ្ចោះនេះរឿងនេះវាមិនអីមិនហ្នឹង ឆ្លាំងបងឆ្លាំង អូកញ្ចោះអាយ៉ាកំពុងទៅរកមុខល្មមនេះ មានរឿងអីមិនមែនណង ណែបងលឺលំអងប្រាប់ថាអូនឯងនិយាយថាបងនឹងឯងមានតំណែងតំណងអីមិននោះ អឺក្មួយអឺរឿងហ្នឹងវាអញ្ចេះក្នុងភូមិយើងនេះវាចិត្តមានកម្មវិធីបុណ្យភូមិមិនចង់ឲ្យក្មួយឯងជូននឹងកញ្ចក់ទៅលេងនឹងគេហ្នឹងណា អូអញ្ចឹងឯង អឺ មានអីមិញបានតា អូនេះបងឆ្លាំងខ្ញុំកាត់តែពាំងមកផ្ញើកាត់ពីកុំអាស័យក្រោបផ្ទះខ្ញុំហ្មងហ្នឹងណា ឃើញទេកូនមីងនឹងកញ្ចក់នេះវាយកចិត្តទៅដាក់ជាមួយក្មួយឯងណាហើយកើផ្លប់ បាទ ចាអូនេះមិនចង់និយាយទៅប្រាំងនេះកើយកទៅស្លផ្លប់ទៅតាមវាស្រស់ស្រស់ស្លហើយឆ្ងាញ់ណា បាទមិញបាទបាទ អើឡើងម៉ែទៅចោលមីនឹងឲ្យដាក់ទៅណាទៀនម្ល៉េះ ពីរអ្នកម៉ៃកូននេះបញ្ញាប់បញ្ញាប់ទៅណាហ្នឹង ទៅផ្ទះមីល្មង ហាទៅតែគេស្អី ទៅចេះវាវាតាក់តងក្មួយឆ្លាំងណា បងឆ្លាំងរបស់ខ្ញុំមកមិញ លឺអត់លឺអត់ហេតុអីក៏វាហ៊ានតាក់តង អីមិនមែនក្មួយលំអងណាទៅតាក់ទៅក្មួយឆ្លាំងទេក្មួយឆ្លាំងឯណោះមកតាក់ទៅក្មួយលំអងណែអ្នកមិនឲ្យក្មួយឆ្លាំងមិនតាក់ទៅក្មួយលំអងមិនសាច់គេលងសដូចបរោជេយោ កុំជឿម៉ែម៉ែទៅមើលផ្ទាស់ភ្នែកសិនទៅ មែនចេញ អេពីអ្នកម៉ៃកូននេះជ្រើសឈួឈួចឹងតែបើគ្មានអ្នកយោ នេះបង ហើយមីល្មងចូលមកភ្លាមណា ហៅឯងចុះឆាប់ណា មានការអីមីងក្រាញ់នាងកញ្ចោះ ណែនេះឯងមកស្អីប្រើក៏សាច់សម្លេះ នេះប្រើឈុតលេបផ្កាចាឈីងនេះ ឈុតហ្នឹងមិន មានអីខ្លះ ឈុតលក្ខការចែកឈិញមានស្ប៉ាមានសេរ៉ូមមានលេស្ប៉ានេះមួយអាទិត្យស្ប៉ាពី3ដងទៅហើយសេរ៉ូមនេះច្បាច់ចូលក្នុងលេទៅលាបឃ្លុំលាបឃ្លុំសសាហាវ ទំនងរបស់វា អឺហើយចំមុខបានអីប្រើ ចំណែកមុខខ្ញុំប្រើស្លេកផ្ការាល់ថ្ងៃហើយខ្ញុំប្រើជុតមុខនេះមួយស្អាតយុទ្ធនាមិនអស់ បើចង់បានធ្វើម៉េច តិចអត់ប្រាប់ បើចង់បានឈុតមុខនិងឈុតលេចឈិញតាក់ទងតាមលេខទូរស័ព្ទនេះមកផេកនេះក៏បានតិចប្រាប់ឲ្យអត់ទិញហ៎ អញដឹងហើយ ចាំតែភ្លើងមិនទិញតា ណែតែប៉ុណ្ណេះម៉ែដឹងហើយឈុតលេបផ្កាចេឈិញ ចាម៉ែចាហើយម៉ែឯងចាំតិចទាំងឈុតមុខទាំងលេមកខ្ញុំលាបឲ្យស្អាតឲ្យបងឆ្លាំងឃើញស្រក់ទាំងមាត់ត្មងអូ មកយាយពីតែម៉ៃកូននេះហត់ទៅសើបង ដឹងហើយល្មិចណែចាំមើលយើងទាកូនយើងប្រើឲ្យសឲ្យស្អាត ណែមិញបងឆ្លាំងហ่ะដឹងតែបានខ្ញុំហើយឆ្លាំងជាមួយកញ្ចោះពេលកូនកាត់មកដាក់ឈ្មោះអាត្រីដែរ អូយអញថាវាមិនទៅណាទេពីអ្នកម៉ៃកូនហ្នឹងឆ្កែវានៅតែឆ្កែ ម៉ែមិញនេះមើងងាយពួកយើងហ่ะ អញដឹងដែរមកចាំឲ្យសមមកមិនបើងាយមានកញ្ចក់កូនអញហ៎អើគូឆ្លាំងគូឆ្លាំងអូមីងណែចាប់ពីស្អែកនេះទៅមីងទិញលេកូនមីងលាបហើយពេលនោះកូនមីងស្អាត ហើយបែងគិតមិនមួយខ្ញុំ បងមានគិតមិនគិតមិនតាបងដដែលហ្នឹង ម៉ែមកកាត់និយាយហ่ะ កញ្ចក់ប្តីពេលខ្លះយើងប្រើថតតិចអត់កើតទេតតែថតក្តៅ ធ្វើម៉េចម៉ែ ហឹមល្ងងមែនចាប់មក ឥឡូវនេះយើងមាន channel YouTube ថ្មីមួយទៀតដែលមានឈ្មោះថារតនវិបុល ពុកម៉ែបងប្អូនកុំភ្លេចជួយ Subscribe និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗមុនគេ អរគុណជម្រាបលាបាយបាយ។